ស្រស់ខ្មែរពីកំពូលភ្នំឃើញហើយខ្ញុំយំអួយងងំពេញក្នុងចិន្តាកំពូលលើភ្នំទ្រពដួងចិត្តខ្ញុំសែនឈឺផ្សាពេលឃើញប្រាសាទទុសឹកខ្លាបែកបាក់ដោយសារសង្គ្រាម ធម្មជាតិស្រែកយំស្រណុងលែងទេឃ្លាឆ្ងាយពុកម៉ែចោលតែចោលភូមិចោលស្រុកខ្មាំងចូលឆ្លៀនពៀនចង់រៃវាយចូលសំរុកទាហ៊ានអងអាចមុខមុតការពារប្រជាជនខ្មែរ។